បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកគ្រូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់បាទថ្ងៃនេះខ្ញុំបាទមានកម្មវិធីឆ្លាមស្រីឆ្នាំ97ពណ៌ទឹកមាសបាទពុកម៉ែបងប្អូនបាទទៅនឹងកាត់មកថ្មីថ្មីក្តៅក្តៅហុយហុយតែម្ដងបាទដែលមានផ្លាកលេខខ្ពស់បាទជាប្រភេទឡានដែលមានផ្លាកលេខភ្នំពេញបាទ 2D3030 បាទលេខល្អមែនតើបាទលេខ2ផែបាទ 2B3030 បាទជាមួយនឹងសាច់ដែកចង្គៀងគឺនៅថ្មីបាទជាមួយនឹងឡានទៅនឹងកាត់មកថ្មីថ្មីក្តៅក្តៅដូចគ្នាបាទមួយថ្ងៃនេះកាត់ចូល5គ្រឿងតែម្ដងបាទពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ចង់បានព័ត៌មានឡានល្អល្អតម្លៃក្រមទីផ្សារបាទមកដល់ថ្មីមួយទៀតហើយបាទមកដល់ថ្មីមួយទៀតហើយបាទតម្លៃធូរថ្លៃមែនតើបាទតែឡានដែលទៅនឹងកាត់មកថ្មីថ្មីក្តៅក្តៅបាទតម្លៃក្រមទីផ្សារទេបាទពុកម៉ែបងប្អូនបាទជាមួយនឹងការរៀបចំតុបតែងដោយគ្រឿងអ៊ីណុកបាទជាមួយនឹងទឹកថ្នាំគឺនៅស្អាតមួយជុំបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងការឡាយបង្ហាញជូនពុកម៉ែបងប្អូនលំអិតតែម្ដងបាទជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទជាមួយនឹងសាច់ដែកទឹកថ្នាំគឺនៅស្អាតអត់មានទាស់ទេបាទពុកម៉ែបងប្អូនគឺយកទៅប្រើតែម្ដងបាទជាមួយនឹងស៊ុំក stop នេះគឺនៅមានកាប់ play តែម្ដងបាទជាមួយនឹងស៊ុំ stop បាទជាមួយនឹងផ្លាកលេខបាទល្អមែនតើបាទជាមួយនឹងផ្លាកលេខហើយជាប្រភេទឡានពណ៌ពេញនិយមតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាប្រភេទ LE ផងបាទបាទឡាននេះគឺជាប្រភេទCamry LE តែម្ដងបាទជាប្រភេទឡានដែលលេងតុបតែងហោចជាស្រេចបាទហើយជាមួយនឹងសបកអីគឺនៅថ្មីបាទសបកគឺនៅថ្មីហើយគាត់ថាយ៉ាងគឺនៅយ៉ាងស៊ីនទេបាទមិនទាន់បានដូរទេបាទពុកម៉ែបងប្អូនបាទជាមួយនឹងសាច់ដែកទឹកថ្នាំមួយជុំបាទផ្នែកខាងក្រៅនេះគឺស្អាតអស់ហើយបាទពុកម៉ែបងប្អូនបានឃើញហើយគឺស្អាតអស់ហើយបាទពុកម៉ែបងប្អូនគឺនៅថ្មីតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍អាចខកសាកសួរដែលមានលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូហើយជាស្រេចតែម្ដងបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទថែមទៀតបាទចែកជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទជាមួយនឹងប្លុកម៉ាស៊ីនឡាននេះគឺនៅថ្មីស្អាតតែម្ដងហើយតម្លៃនោះក៏ធូរថ្លៃដែរបាទពុកម៉ែបងប្អូនបាទនេះពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងក្លុកលៀតម៉ាស៊ីនសាច់ដែកគឺនៅស្អាតបាទជាប្រភេទឡាននៅថ្មីហើយជាមួយនឹងថ្នាំគឺនៅស៊ីនតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយបាទសុបិតតែលេខថ្នាំលេខអីគឺនៅស៊ីនទាំងអស់តែម្ដងបាទគឺនៅស៊ីនតែម្ដងបាទជាមួយនឹងសាច់ដែកបាទក្លុកលៀតម៉ាស៊ីនគឺនៅស្អាតហើយជាការប្រើប្រាស់ដោយប្រភេទប្រាំង ABS បាទជាមួយនឹងសាច់ដែកក្លុកលៀតគឺនៅស្អាតអត់មានទាស់ទេបាទពុកម៉ែបងប្អូនបានឃើញហើយបាទនៅថ្មីអែមតែម្ដងបាទជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទសាច់ជ័រគ្រឿងដែកគឺអត់ទាន់មានការខូចខាតទេបាទពិសេសគឺស៊ីសាំងតិចបាទឡាននេះគឺនិយាយទៅនៅសំណុំតែម្ដងបងប្អូនម៉ែបងប្អូនបាទឡាននេះគឺនៅសំណុំតែម្ដងបាទជាមួយនឹងការឡាយបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញជាមួយនឹងក្លុកកលីសាច់ដែកនេះគឺអត់មានឲ្យទាស់តែម្ដងបាទជាមួយនឹងឡានគ្រឿងនេះបាទនៅថ្មីមែនតើបាទជាមួយនឹងប្រអប់ទ្រាប់ធំទឹកអីគឺនៅថ្មីស៊ីនដែរអត់ទាន់មានការខូចខាតទេបាទពុកម៉ែបងប្អូនបានឃើញហើយបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបាទចែកជូនពុកម៉ែបងប្អូនវិញម្ដងបាទជាមួយនឹងផ្នែកខាងក្នុងបាទពុកម៉ែបងប្អូនបានមកឃើញហើយជាមួយនឹងក្លុកកលៀតសាច់ជាន់ជាងទ្វាបាទគឺនៅថ្មីស្អាតបាទមិនទាន់មានការខូចខាតឬក៏ស្លេកស្លោបាក់បែកទេបាទនៅអែមតែម្ដងណាពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងក្លុកកលៀតមួយជុំបាទធ្វើការឡាយបង្ហាញឲ្យពុកម៉ែបងប្អូនបានឃើញបាទក៏ដូចជាផ្នែកសាច់ជាប់តាប់លោបាទជាមួយនឹងស្រោមចង្កូតអីគឺរៀបចំបំពាក់ដោយស្រោមចង្កូតរួចជាស្រេចបាទជាមួយនឹងប្រាំសិនតិចអីគឺនៅស្អាតបាទឡាននេះគឺមិនទាន់មានពុកមានស្លេកស្លោឬក៏បាក់បែកទេបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅថ្មីតែម្ដងបាទជាមួយនឹងគ្រឿងជាប់នៅស្អាតអត់មានពុកអត់មានស្នាមអត់មានស្លេកស្លោទេបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងជាប់អញ្ចឹងទ្វាគឺនៅហាប់ណែនល្អដូចនេះបាទมันមានខូចมันមានស្នាមទេបាទនៅថ្មីអែមតែម្ដងបាទជាមួយនឹងម៉ាស៊ីនតិចខ្លាំងបាទពុកម៉ែបងប្អូនបាទជាមួយយើងមើលជាមួយនឹងគ្រឿងតាប់ឡូនេះគឺនៅថ្មីអែមតែម្ដងសាច់ជាប់ទាំងសាច់ដែកគឺនៅអែមដូចគ្នាហើយយើងមើលជាមួយនឹងការរៀបចំតុបតែងដោយស្រោមពូកបាទគឺនៅថ្មីមែនតើបាទស្រោមពូកនេះគឺនៅស្អាតមែនតើបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងស្រោមពូក
បាទជាមួយនឹងសាច់ជាប់តាប់លោគ្រឿងក្នុងនេះគឺនៅថ្មីស្អាតអត់មានទាស់ទេបាទហើយតម្លៃនេះគឺធូរថ្លៃបាទបងប្អូនបាទតម្លៃគឺធូរថ្លៃមែនតើហើយយើងមើលផ្នែកខាងក្រោយបាទបងប្អូនមិនឃើញហើយជាមួយនឹងផ្នែកខាងក្រោយនេះគឺនៅស្អាតដូចគ្នាបាទបងប្អូនគឺនៅខ្ចីតែម្ដងបាទជាមួយនឹងស្រោមពូកបាទជាមួយនឹងសាច់ជាប់អញ្ចឹងតាប់លោគឺនៅស្អាតបាទបងប្អូនមិនឃើញហើយនៅអែមតែម្ដងបាទបងប្អូនបាទឡានមួយគ្រឿងនេះធានាថាថ្មីបាទបងប្អូនបាទធានាថាថ្មីតែម្ដងបាទមិនទាស់ចិត្តទេបាទជាមួយនឹងសាច់ជាប់អញ្ចឹងទ្វាបាទបងប្អូនមិនឃើញហើយគឺនៅអត់មានទាស់តែម្ដងបាទជាមួយនឹងសាច់ជាប់អញ្ចឹងអត់មានស្លោអត់មានឆ្កូតអត់មានស្នាមទេបាទគឺនៅអែមតែម្ដងបាទចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងគុតក្រោយបន្ថែមទៀតបាទនេះបងប្អូនបងប្អូនឃើញហើយជាមួយនឹងផ្នែកគុតក្រោយគឺធំទូលាយបាទជាមួយនឹងកាមេរ៉ាឆ្លាមនេះគឺធំទូលាយតែម្ដងបាទឪពុកម៉ែបងប្អូនមានជាអវ៉ាន់ជាសម្ភារៈបាទគឺដាក់តាំងខ្លួនគឺពិតជាមានភាពងាយស្រួលហើយជាមួយនឹងសាច់ដែកកៅស៊ីនគឺនៅទាំងអស់បាទនេះសាច់ដែកកៅស៊ីននេះគឺនៅអែមតែម្ដងបាទឃើញនេះក៏ដូចគ្នាបាទសាច់ដែកកៅស៊ីនគឺនៅអែមតែម្ដងហើយយើងមកមើលផ្នែកខាងសាច់ដែកបាទក្រមឪពុកម៉ែបងប្អូនបានឃើញហើយនេះបាទចាំងពលឺថ្ងៃបន្តិចបន្តួចតែគាត់ថាសម្រាប់ខ្ញុំមើលទៅឃើញថ្មីតែម្ដងបាទជាមួយនឹងសាច់ដែកគ្រឿងដែកគ្រឿងជាប់នេះបាទនៅថ្មីអែមតែម្ដងបាទជាមួយនឹងសាច់ដែកគ្រឿងជាប់បាទអត់មានទាស់ទេបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់បាទកុំភ្លេចជាមួយនឹងកាមេរ៉ាឆ្លាមស៊េរីឆ្នាំ97ពណ៌ឆ្លូញបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាប្រភេទឡានថ្មីបាទទៅតែនឹងកាត់ពីអ្នកប្រើផ្ទាល់តែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានឬក៏ចង់បានឡានដែលមានគុណភាពល្អតម្លៃក្រមទីផ្សារបាទដែលឡាននេះគឺពុកម៉ែបងប្អូនក៏មិនពិបាកក្នុងការរៀបចំដែរគឺយកទៅប្រើតែម្ដងបាទជាមួយនឹងកាមេរ៉ាឆ្លាមនេះហើយពិសេសគឺតម្លៃក្រមទីផ្សារទេបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការឡាយបង្ហាញឲ្យពុកម៉ែបងប្អូនបានឃើញបាទជាមួយនឹងការរៀបចំតុបតែងបាទឡាននេះនៅអែមមែនតើបាទអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានព័ត៌មានលម្អិតអាចខលសាកសួរដែលមានលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនដែលគ្រប់គ្រង Channel YouTube ខ្ញុំបាទកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃបងប្អូនបាទសូមអរគុណ។